នេះផ្ទះលេខ AB15 បាទចាធ្វើរួចរាល់ហើយគ្រាន់តែយើងមិនទាន់ចូលនៅទេផ្ទះថ្មីបាទផ្ទះថ្មីបាទអត់ទាន់បានចូលនៅទេតែទៅធ្វើឲ្យរួចរាល់នេះនេះមានបន្ទប់ឡើងទឿបាទបាទនេះនេះកម្មចតាយើងរៀបថ្មម៉ាបស្អាតណាបងបងបាទនេះបន្ទប់ទឹកភាសាយើងមកមិនទាន់ប្រាប់ជាងឲ្យត្រឹមត្រូវភ្លើងគេតឲ្យអស់ហើយប៉ុន្តែគ្រាន់តែថាយើងអាចបានមកប្រាប់ជាងគេបើកប្រាប់ជាងគេបើកនេះប្រាក់ជាគេអត់បានភ្លើងបាទមើលបន្ទប់ទឹកនេះខាងក្រោមបន្ទប់ខាងក្រោមនោះបងប្អូនណាបន្ទប់ខាងក្រោមនេះមកមើលយើងមកមើលផ្ទះបាយរបស់យើងណាបាទសាច់ទូបាយស្អាតស្អាតណាស្អាតណាពណ៌បាទនេះសាច់គេសាច់ឈើពណ៌សបាទហើយវាចំថ្មមកស្អាតវាជាងក៏ស្អាតបាទហើយនៅខាងក្រោយយើងវិញខាងក្រោយវិញបាទប្រហែលជាជិត1ម៉ែត្រក៏ប្រហែលជាកន្លះម៉ែត្រខ្ទង់កន្លះម៉ែត្រខាងក្រោយយើងខាងក្រោយហើយបើនិយាយពីខាងលើយើងវិញមានបន្ទប់ឡៅទឿមួយហ្នឹងខាងលើគេមានដបូលឲ្យស្រាច់បាទដបូលឲ្យស្រាច់បាទនេះយើងមើលទៅមុខវិញបាទតោះឥឡូវយើងទៅមើលខាងលើវិញបាទតោះយើងឡើងទៅមើលខាងលើវិញនេះខាងជាដើថ្មរៀបចំថ្មម៉ាបស្អាតបាទជាងអីថ្មីទាំងអស់គ្រាន់តែយើងមិនតែយើងមិនទាន់ចូលនៅបាទឥឡូវមកមើលបន្ទប់ខាងក្រោយចានេះមាន2បន្ទប់ហើយមកអានេះបន្ទប់មួយខាងក្រោយបាទបន្ទប់យើងខាងក្រោយនៅក្នុងបន្ទប់ហ្នឹងវាមានបន្ទប់ទឹករបស់យើងផ្ទាល់ខ្លួនស្អាតណាស់បងប្អូនស្អាតសាច់ពុជាងថ្មស្អាតសុខុនបាទនេះសុខុនណាអ្នកសាច់បន្ទប់យើងខាងក្រោយនេះខាងបន្ទប់ខាងក្រោយយើងបន្ទប់យើងខាងក្រោយមកធំលាយគ្រួសារប្រហែលមានកូនមួយ2អាច